បង បង វ៉ាលឿនដូចរន្ទះ លបងមកអីលបងឆាប់ងើបលបងអូលបងលបងអត់អីណាលបង អត់អីប៉ល់មកខ្ទេចហើយអូយអរគុណលបងឲ្យដែលមកជួយពួកខ្ញុំតន់ ហើយចុះផ្ទះលបងនៅណាខ្ញុំជូនទៅក៏បានដែរ ផ្ទះខ្ញុំនៅចុងពុកមក ផ្ទះខ្ញុំហើយ មកអូយ អាណាគេឈរនៅមុខតែអញអាណានេះអូ ពូពូ ចំ សុំទៅពូខ្ញុំច្រឡំអត់ទេពូពូពូ ចំអញវាយអញ ពូ អញចិត្តហ៎ ពូពូកុំកុំ អូ អត់ទេពូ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  ចំ ពូ ចង់បានប្រហែលទ្វារឡើយចង់បានប្រហែលទ្វារ ពូពូ កុំខ្វាត់អញពុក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 កុំខ្វាត់អញអញបានមើលជួយវាយអញផង ពូពូអត់ទេពូពូសុំទៅពូខ្ញុំនោភ្ញាក់មិញភ្ញាក់ពូមកអត់ប្រាប់ផង ណែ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 ស្គាល់គ្នាជាមួយកូនទេ អាណាគេ លបងនេះគាត់ជួយខ្ញុំលបងនេះគាត់ជួយខ្ញុំជួយយប់មិញហ្នឹង សុំទោសពូ ឯងនាំអាណាគេមកចូលតែឯងមិនប្រាប់អញផងហើយមិនប្រាប់អញហ៎ តន់បានប្រាប់ណែនាំហ្នឹងលបងឲ្យខ្ញុំលបងឲ្យខ្ញុំ ជំរាបសួរពូ បាច់មានរៀបសួរអញស្គាល់អញភ្លាមវាយអញភ្លាមមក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 ដែរជួលមកច្បាស់មើល មកលបងចូលទៅក្នុងអង្គុយក្នុងផ្ទះលបងតោះខ្ញុំសុំទោសជំនួសគាត់ផងណាពុកគាត់ហ្នឹងអ្នកមានកូនខ្ញុំយប់មិញបើអត់បានគាត់ចាប់បានទេបែកអាចបានទេខ្ញុំ ហើយតែមានរឿងដល់ថ្នាក់ណាដល់ថ្នាក់ជាពាក់គុណគេដល់ម្លឹងហ៎ អ៊ំយប់មិញលោកបងគាត់បាយគ្នានៅចុងភូមិមក វាយគ្នា បាទ ឯងតែហាត់គុណរាប់ឆ្នាំណាគាត់តែវាយគ្នាប៉ុណ្ណឹងគាត់ឲ្យគេវាយចូលមុខឡើងប៉ល់មុខអស់លីងហ៎ឯងវាយរបៀបម៉េច ខ្ញុំគិតអញ្ចឹងដែរហ្នឹងអ៊ំដឹងតែហាត់ប្រកាច់យកស្អីគេឡើងមួយឆ្នាំតែពេលចេញមកវាយដល់ដូចអាចវាយប៉ាត់ណាប៉ាត់ណីយល់នេះបើមកមុខខ្ញុំហ្នឹងមានត្រូវគេវាយមកពីណាត្រូវរបស់គាត់ហ្នឹងនៅបាយ7ពេកនៅបានបងធွာខ្ញុំជួយហ្នឹងយប់មិញហ្នឹង ណាបងថយ វិរៈបរោះជីសេះសមកជួយយប់មិញតា អាចឆ្កែនេះគ្មានកំណើតមែនណា ពូសុំទោសផងពូមិញនឹងរៀងជ្រុលដៃបន្តិចចប់វាយតាំងយប់មិញមកពេលពូមកអត់ប្រាប់ក៏ភ្ញាក់សុំទោសផងពូ អត់អីក្មួយដៃធ្ងន់ល្អផែពូនៅពីកំឡោះហើយក្មួយឯងតាណាមកណាដែរហ្នឹង អូគឺខ្ញុំមករកសង្សារពូខ្ញុំដើរពីភូមិមួយទៅភូមិមួយក៏មកចូលដល់ភូមិនេះ ដើររកសង្សារណោះបើថារកមិនឃើញទេរូបរាងក្មួយឯងប៉ុណ្ណេះពូនៅសល់កូនក៏មកមួយដែរ ពូស្រឡាញ់តែអ្នកចេះក្បាច់គុណច្បាស់លាស់ហើយនឹងដៃច្បាស់ចេះទេ អរគុណច្រើនពូពូអញ្ចឹងខ្ញុំមិនរំខានពូយូរទេខ្ញុំសូមលាទៅវិញហើយ នេះលបងលបងឲ្យប្រញាប់ទៅណានៅលេងផ្ទះខ្ញុំមួយថ្ងៃពីរថ្ងៃទៀតសិនមកអូលបងខ្ញុំមិនអាសងគុលលបងឯងផងពុកឥឡូវខ្ញុំសុំឲ្យគាត់នៅពីរបីថ្ងៃទៀតបានទេពុក អត់អីចឹងក្មួយនៅលេងទៅអ៊ំមួយរយៈសិនណាចឹងណា អើយលបងអរគុណពុកអរគុណ អរគុណច្រើនពូ តោះលបងខ្ញុំជូនលបងតើដើមមើលទស្សនវិជ្ជាខាងក្រោយចង់ស៊ីមន់ក៏បានចង់ស៊ីទៀតក៏បានដែរលបងមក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 លបងមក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  អញ្ចឹងពូតើសិនណាពូ បងតាំងលេបែកណាលឿនលឿនម៉ែអត់ចាំអូនសោះចឹង ពីនអានេះលេខដៃបងបានអត់ឈប់ដើរតាមបងបានអត់ ម៉ែខ្ញុំដើរតាមឯងមិនខ្ញុំឆ្លាញ់បងឯងហើយខ្ញុំចាំបងឯងនឹងយកឯហ្នឹង ពីនបងបានស្រឡាញ់ណៃទេមិនទេបងស្រឡាញ់គឺនិច ហើយចាំឯងមិនដឹងត្រី គឺបងមករកនិច រត់ទៅទូខំរត់ដល់ងាប់ទៀតក៏រកវាមិនឃើញដែរ ពីនអូននិយាយអីណា អត់បាននិយាយអីផង ឈប់តាមបងទៀត ញងិចងាប់ជាខ្មោចហើយក៏នៅធ្វើជាមាច្រេចបេះដូងយើងដែរ វ៉ាស្រីសាទ Hello, hello, hello. តែឆ្ងាយតិចមនុស្សកំពុងតែមួម៉ៅ វ៉ាវស្រីស្អាតមួម៉ៅមែនទេមានវិបត្តិស្នេហាមានវិបត្តិស្នេហាមកជួបតាអានៀនត្រីហើយតាអានៀននឹងធ្វើឲ្យមានស្នាមញញឹម24ម៉ោង Okay. ជួយទិញនំតាអានៀទិញនំទិញតាអានៀរ៉េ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 នំនេះមានបុរជាតិហើយក៏មានបួពណ៌4ក្លិន នោះមិនគេ នំ Ricosto Ricosto អានេះមានបុរជាតិអានេះពណ៌លឿងពណ៌លឿង Ricosto ពណ៌លឿងហើយនេះ Ricosto ពណ៌បៃតងពណ៌បៃតង Okay ស្នាមញញឹមមិនតិចមើលនេះ Ricosto ពណ៌ក្រហមក្រហមហើយជើងក្រោយនេះគឺពណ៌ខៀវពណ៌ខៀវជួយទិញតានេះតានេះនឹងធ្វើឲ្យសប្បាយចិត្ត Okay. អត់តែប្រកាសខ្ញុំជួយតែងទាំងអស់ហ្នឹងឲ្យធ្វើឲ្យខ្ញុំសប្បាយចិត្តដែរ វ៉ាវបេះដូងបេះដូងបេះដូងតានេះនឹងចម្រៀងច្រៀងឲ្យស្ដាប់ចង់ស្ដាប់បទឥណ្ឌាកូនកាត់មែនទេរប់ឲ្យតានេះមកតានេះនឹងច្រៀងឲ្យអូនស្ដាប់ 1 2 3 របេកតុករតុកតារបេកតុកតុកតារកបតិករគុតារេរេក្រេតុករកតុកតារេក្រេក្រេក្រេ Okay សប្បាយមានស្នាមញញឹមបន្តិច Okay បងនឹងលេខស៊ីអូនមើលមួយទៀតវ៉ាអូនបិទភ្នែក បិទភ្នែកហ៎ តែចាស់ចាស់។